ត្រឹមចប់ថ្ងៃទី14ខែឧសភាឆ្នាំ2022នេះក្រសួងសុខាភិបាលនិងក្រសួងក ապ ិជាតិបានចាក់វ៉ាក់សាំងការពារកូវីដ -19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15,782នាក់ក្នុងនោះរួមមាន1អាយុចាប់ពី18ឆ្នាំឡើងមានចំនួន10,38,864នាក់2អាយុចាប់ពី12ឆ្នាំដល់18ឆ្នាំមានចំនួន1,83,65,844នាក់3 អាយុចាប់ពី6ឆ្នាំដល់12ឆ្នាំមានចំនួន2លាន655541នាក់4អាយុ5ឆ្នាំមានចំនួន3959383នាក់5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន39110នាក់ដោយឡែកសម្រាប់អ្នកដែលបានចាក់ដូសទី3មានចំនួន8លាន94759639នាក់និងដូសទី4មានចំនួន2លាន1585016នាក់នេះបង្ហាញតាមប្រប័យការផ្លូវការ ពីกระทรวงសុខាភិបាលបានបណ្ដាញព័ត៌មាន Fresh News ទៅទទួលបាន